បាទជម្រាបតាមសូមគោរពមានសួរអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានរៀនបកប្រែកាសែតទាំងអស់គ្នាថ្ងៃនេះខ្ញុំបានកាសែតថ្មីមួយគឺកាសែត Khmer Time ដែលចុះផ្សាយនៅក្នុងថ្ងៃនឹងតែម្ដងគេដាក់ចំណងជើងថា China Cambodia Venture to build new Cambod បាទ Cambod port មានន័យថា venture ហ្នឹងខ្ញុំបកប្រែថា business project មានថាគម្រោងអាជីវកម្មរវាងចិននៅកម្ពុជានឹងកសាងកំពង់ផែថ្មីមួយនៅខេត្តកំពតផតផតនេះខ្ញុំបកប្រែមិនកំពង់ផែបាទរូបនេះគឺរូបទ្រីភាពហើយនឹងភាគីខាងចិនបាទអូខេពីមុនបកប្រែអត្ថបទកាសែតនេះខ្ញុំចង់ឲ្យអ្នកនរគ្នាកត់ពាក្យកាសែតឬក៏ពាក្យខាងក្រោមសិនទៅបាទអូខេចាំផ្លែតខ្ញុំសរេសរងឲ្យវាសួរមើលតិចโอเคประมาณนี้จำเบอร์ข้างต้นปังริตต้นหอมบ่าจำลองชื่อยังบอกหายนะโอเคแล้วยืมมากอดเปี่ยสักซาเปี่ยกระแซดข้างกลางได้ชมดอกสรองเจนเปี่ยอัตบัดกระแซดนั้นbadly badly จี adverb ขณะเปี่ยยืมบอกปลายทา not successfully not successfully มีอะไรแต่ไม่เมื่อทามันตัวบานจุกใจโอเคลักษณะอวิชชมานั่นนะบ่า sing to sing គេ to sing badly of her ឬក៏ of somebody ចឹងទៅមានថាគិតមិនល្អអំពីណាម្នាក់បាទគិតរឿងអវិជ្ជមានអំពីណាម្នាក់មានអីចឹង sing យើងបកប្រែគិត badly យើងបកប្រែថាមិនល្អអាចំណុចហ្នឹងមិនបកប្រែថា not successfully ទេ go ឬក៏ do badly មានថាប្រព្រឹត្តទៅបានល្អអឺមិនបានល្អអូខេធ្វើទៅមិនបានល្អឧទាហរណ៍ថា I did badly in my exam ខ្ញុំអូខេប្រឡងមិនបានល្អនោះទេធ្វើមិនបានល្អទេនៅក្នុងការប្រឡងរបស់ខ្ញុំអញ្ចេះក៏បានណា be badly in need of something តម្រូវការជាចាំបាច់បាទអញ្ចឹងអាពាក្យថា badly នេះយើងបកប្រែថាមិនដែលមិនអាចខ្វះបានណាសង្កត់នៃអញ្ចឹងអញ្ចឹងយើងមិនអាចបកប្រែបានទាំងអស់ទេដែលថាbadly បកប្រែថា not successfully អាហ្នឹងតើតើមើលបរិបទអញ្ចឹងវាអាចបកបានច្រើនរបៀបអូខេបាទដល់ចំណុចនេះមិញនេះយើងបកប្រែដល់មិញអា badly នៅតែហ្នឹងយើងបកប្រែជាចាំបាច់បាទត្រូវការខ្លាំងយកតែមែនតែនហ្មងអូខេមួយទៀត damage badly damage បាទឬក៏ badly injured hurt damage ហ្នឹងយើងបកប្រែបំផ្លាញឬក៏បំផ្លាញ sorryខ្ទេចខ្ទីអញ្ចឹងណាបាទអ៊ីនជឺនរងរបួសឈឺចាប់ហឺតនឹងឈឺចាប់អញ្ចឹងអាពាក្យថា badly នឹងស្មើទៅនឹងពាក្យនេះ serious serious យល់ទេបាទ serious and to take make yourself responsible for something មានថាទទួលខុសត្រូវលើអ្វីមួយ and to take a task a project បាទទទួលខុសត្រូវចំពោះផែនបាទគម្រោងឬក៏ការងារ conduct a feasibility study onធ្វើការសិក្សាពីលទ្ធភាពស្ដីអំពីអ្វីមួយអូខេ conduct study មានតែធ្វើការសិក្សា feasibility នេះយើងបកប្រែថាលទ្ធភាពអូខេ on ហ្នឹង on ក៏បាន about ក៏បានហើយ on something about something យ៉ាងមកអូខេ contribute to ឬក៏ toward something contribute ហ្នឹងគឺកិរិយាសព្ទជា verb បាទ to contributeបញ្ជាក់ to ឬក៏ toward ប្រើ to ក៏បានអា toward ក៏បានណារួមចំណែកចំពោះអ្វីមួយឬក៏រួមចំណែកអ្វីមួយចំពោះអ្វីមួយយើងដាក់ថា contribute something to something ឬក៏ toward ក៏បានដែរ handle ខ្ញុំបើប្រើគ្រប់គ្រងឬក៏ manage គេតន់ណាតើតើទៅសិក្សាពាក្យកសែតខាងក្រោមហ្នឹងឥឡូវបន្ទាប់ពីកត់ចូលសភៅហើយយើងទៅបកប្រែកសែតខាងលើទាំងអស់គ្នាតែម្ដងទៅបាទរូបភាពនេះមើលឃើញហ៎ច្បាស់ដែរអូខេកសែតខ្មែរតាមអូខេឥឡូវខ្ញុំបកប្រែចែកជូនអ្នកទាំងអស់គ្នាតែម្ដងអឺខ្ញុំបកប្រែយ៉ាងម៉េចបងប្អូនអាចអានខ្លួនឯងបានហើយទ្រីភាពបាទទ្រីភាពគេដាក់ខមាមួយហើយអានេះវាជា extra information បញ្ជាក់ពី
mục đồng này tuần tì đồ bò trí phiệt nó kì chì bì nà kì chắc mà kì đạc khám mà nó high profile mà ta là bay nó ấy luxury timber timber sorry mình ăn ta timber đấy timber exporter bà timber exporter cái exporter nè nóm chênh bà nóm chênh tập import importer nè nóm chôl bà chúng mình giặt chân lòng nè nóm chênh nè nóm chôl bà ta exporter nâng export nâng mà ta nóm chênh từ kia bà tê tập im nó bà nóm chôl and owner of hai nâng chi mà chá bà chúng bộ prai tới dựng bộ prai chúng nói nè exporter nè nóm chênh chứ đo pranet luxury nè đo pranet đo là bay nâng chia mà cha crom hôn tri phiệp group bàn cho hạt tờ lê ca lư cách phẩm riêng đây bị cách xã hạ pro tế bạc cá cooperation như bộ bài ta cách xã hạ pro tế bạc cá chỉ môi nâng crom hôn nè crom hôn nè chmô kê nè choang chí bi bù bà chmô chân nâng chôm an mần trời thế vì vua đại bàn hiến chân phong chân nè đó nè hiến chân chú ý cầm mần mong an thả mạch Gal International Port Group bà chung kế để mà chấm bộ bán mẹ ta cổ hôn của phong phai on trại chết đó nè đàm bay bà đã bỏ chân chung bộ bà đã bỏ chân không to contact đàm bay thư ca sắc xa xa chơi bì lạc tập hiếp đây ông bì ca sang song có bán đưa có sầm non có bán ấy. Bà đây ông bì sầm non với tư chơi ca sang song mình chẳng cổng phong phai sầm mất chơi deep sea port កំពង់ផែសមុទ្រជ្រៅនៅក្នុងខេត្តកំពត The agreement was signed on Tuesday between the local businessman and Zua បាទជើហ្សួស៊ីបាទឈ្មោះចិន Managing Director of the Chinese companyកិច្ចព្រមព្រៀងនេះគឺត្រូវបានចុះហត្ថលេខានៅថ្ងៃអង្គារបាទរវាងអ្នកអាជីវកម្មបាទ businessman អ្នកអាជីវកម្មក្នុងស្រុកហើយនឹងលោកជើហ្សួស៊ីនាយកគ្រប់គ្រងនៃក្រុមហ៊ុនចិនក្នុងវត្តមាននោះក្នុងការចូលរួមក្នុង attendant ណាបាទក្នុងពិធីចុះហត្ថលេខាគឺមានវត្តមានឧបនាយករដ្ឋមន្ត្រីកម្ពុជាម៉ែនសំអនអូខេ Cambodian Deputy Prime Minister ម៉ែនសំអនអាពីណែឧបនាយករដ្ឋមន្ត្រីហ្នឹង Deputy Prime Minister Deputy ក៏បាន Y ក៏បានណាបាទ Y V I C E អូខេលក្ខណៈថាជាឧបហ្នឹងមែនថាអនុបាទមានវាបន្ទាប់ពីប្រធានហើយនឹងអភិបាលនៃខេតក៏បានតំបន់ក៏បានស្វ័យយ័តអូតូណាមស បាទឈ្មោះនេះយងជីរបស់ប្រទេសចិនឈ្មោះចិនវូដែលនៅទីក្រុងភ្នំពេញកំពុងតែដឹកនាំនៅគណៈប្រតិភូអាជីវកម្ម delegation គណៈប្រតិភូបន្តទៀតមកMr. Zhou said with Cambodia fast developing នឹងអភិវឌ្ឍឆាប់រហ័ស economy ឬក៏ economic បាទ economic កតុយមានអេសណាបាទបើ economic អត់មានអេសទេអាហ្នឹង economic ជា adjective លោកចៅបាននិយាយជាមួយនឹងអំបាទសេដ្ឋកិច្ចអភិវឌ្ឍដ៏រហ័សនៅកម្ពុជាThere is a genit តម្រូវការបន្ទាន់ a genit នឹងយកបែរតែមិនតម្រូវការបន្ទាន់ដើម្បីពង្រឹងបាទពង្រឹងក៏បានអភិវឌ្ឍក៏បានអាពេតា improve នឹងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជា the country គេដាក់ថា the country នឹងគឺសំដៅទៅលើ Cambodia នឹងឯងអញ្ចឹងហើយហេតុអីបានគេដាក់អញ្ចឹងដោយសារតែនេះវាតង់ទីប្រមាណហ្នឹងនេះបាទបើសិនមកសេពីខាងដើមគេដាក់ Cambodia មកអូខេបន្តទៀតបាទដោយបន្ថែមទៀតថាកំពង់ផែថ្មីគឺចាំបាច់ខ្លាំងណាស់ badly needed បាទចាំបាច់ជាតម្រូវការបាទចាំបាច់ badly មិនមែនអាក្រក់ណា
a deep sea port កំពង់ផែចម្របាទកំពង់ផែសមុទ្រជ្រៅនៅក្នុងខេត្តកំពតនិងរួមចំណែក contribute to something ប្រើថាវើតក៏បានដែររួមចំណែកចំពោះការអភិវឌ្ឍអញ្ចឹងកុំដាក់អឺណែណារួមចំណែករួមចំណែកចំពោះអ្វីមួយអញ្ចឹងដាក់ noun មកអូខេដាក់something something គឺ noun នឹងឯងការអភិវឌ្ឍនៅក្នុងសង្គមហើយនិងសេដ្ឋកិច្ចជាតិហើយភ្ជាប់តភ្ជាប់ connect នឹងតភ្ជាប់ព្រះរាជាណាចក្រកម្ពុជាទៅនឹងពិភពលោកបាទ the rest of the world he said រូបលោកបាទបាទនិយាយ we decided to go ahead with បាទ go ahead with អីគេ go ahead with បន្តស្មើពាក្យថា carry on ស្មើពាក្យថា go on បាទហ្នឹងហើយរូបលោកបានលើកឡើងទៀតថាយើងសម្រេចចិត្តបន្តជាមួយនឹងគម្រោងនេះបន្ទាប់ពីដឹងថា realizing គេអឺប្រទេសកម្ពុជាថ្មីថ្មីនេះខ្វះខាត lack នឹងយើងបកប្រែខ្វះខាតខ្វះខាតអីគេការវិនិយោគដែលត្រូវការខ្លាំង much need ដែរនៅក្នុងកំពង់ផែសមុទ្រជ្រៅអូខេចិត្តចោលហើយបាទ a project of such magnitude ទំហំដ៏ធំអាហ្នឹងប៉ុន្តែគម្រោងនៃទំហំដ៏ធំបែបនេះมันអាចបាទ undertake នេះយើងបកប្រែថាម៉េច undertake ខ្ញុំបកខាងក្រោមនេះយើងបកប្រែថា make yourself responsible for បាទទទួលខុសត្រូវចឹងយើងបកប្រែតែអញ្ចឹងមកអូខេมันអាចទទួលខុសត្រូវតឯងបានទេ alone alone ហ្នឹងមានថាតឯងមិនមែនឯកោទេតឯងមានថាធ្វើតឯងតាភិក្ខីចិនណាលោកចៅបានបញ្យលដោយបន្ថែមទៀតថាការមានដៃគូក្នុងស្រុកគឺជារឿងដ៏សំខាន់ essential ស្មើពាក្យថា important ស្មើពាក្យថា vital ស្មើពាក្យថា fundamental អញ្ចឹងអាក្រឌីង to the official press release press release យកបើប្រកាសថ្លែងគេ statement យោងតាមការថ្លែងឬក៏សេចក្តីថ្លែងការជាផ្លូវការ official ជាផ្លូវការបានឲ្យដឹងថាកំពង់ផែថ្មីនេះអាពីណានេះហ្នឹងគឺដឹកនឹងឯងម៉េចដែរមកគេដាក់ដឹករសារថានេះវាតង់ទីប្រមាណហើយនេះបាទគេលើកឡើងពីខាងដើមហើយនៅ Newport អឺ Newport ដល់ពេលមកតង់ទី2តង់ទី3ទង់ទី4គឺប្រើដឹកវិញម្ដងអត់ប្រើអឺទៀតទេនឹងអាចB able to មានកូនសិស្សខ្ញុំម្នាក់គាត់នៅកំពង់ចាមគាត់សួរតើតើពី B able to ហ្នឹងគេប្រើដើម្បីអីបង្ហាញពីលទ្ធភាពក្នុងការធ្វើអ្វីមួយបាទស្មើពី can ដែរនឹងអាចអឺដើម្បីគ្រប់គ្រងនាវាដ៏ធំរួមមានកប៉ាល់ ship កប៉ាល់ដែលអាចផ្ទុក carry up ផ្ទុកបាទទំនិញចាប់ពី300អឺបាទបាទ 30,000 តោនឡើងទៅគេនេះគឺជាអត្ថបទកាសែតដែលបកប្រែនៅក្នុងថ្ងៃហ្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងបន្ថែមទៀតហើយកុំភ្លេចជួយ share វីដេអូមួយហ្នឹងទៅកាន់អ្នកដទៃទៀតផងហើយកុំភ្លេចជួយ like ផងណាហើយអាចចុះឈ្មោះចូលរៀនបកប្រែកាសែតជាមួយខ្ញុំទាំងអស់គ្នាដែលអាចទំនាក់ទំនងមកលេខទូរស័ព្ទខាងក្រោមនេះអូខេបបណ្ដងចុះជម្រាបលាបាយបាយ